គណៈជាប្រធមខ្ញុំកណ្ណាអាត្មាភិបអវិខបកុំលួមសូមលំអរលំអរកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណរតនត្រ័យទាំង3មានព្រះពោធិព្រះធរនិងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសំដេចព្រះសង្ឃរាជទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំគណៈគុណចាស់ព្រះធរានុធិរៈគ្រប់គ្រប់ព្រះអង្គដែលព្រះអង្គកំពុងតគង់ដល់គ្រប់ អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរំលានចម្រើនពរដល់ញាតិញោមបងប្អូនសិរីប្រសាស្សនិកជនទាំងអស់នៅកំពុងទៅតាមដានស្តាប់នៅកម្មវិធីបុជ័យជីវិតជាទីរំលានថ្ងៃនេះគឺថ្ងៃអង្គារ14កើតខែសាត្រឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី12ខែកក្ដាឆ្នាំ2000 អបៃ2កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវល់ត្រឡប់មកដោយសបមួយដងហើយដើម្បីយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ5ស្ថានីយ៍វិស័យហើយនិងមួយពេកវិស័យទាំង5របស់យើងគឺមាននៅរាជធានីភ្នំពេញខេត្តតាកែវខេត្តកំពង់សោមត្បូងឃ្មុំនិងខេត្តសិមរៀប បន្ទាប់ពី3រយៈត្រៃនេះនៅខាងសិមរាបហើយជាមិនឮទេដោយសារមានបញ្ហាបច្ចេកទេសគឺប្រហែលជាខូចកឡៃណាម៉ាស៊ីនអីចឹងទៅជាងគេកំពុងតែបនិចបច្ច័យមើលត្រូវឲ្យញ៉េញញោមអ្នកតាតាមដានស្ដាប់មួយរយៈនេះឬអត់ច្បាស់ទេហើយអ្នកខ្លះក៏ឮអ្នកខ្លះក៏អត់នៅ រៀនត្រៃថ្ងៃគីពោធិភ័ព្ភរបស់យើងបន្តទៅកាន់រឿងរាមាយណៈអឺដើម្បីយើងឆាប់បានចប់ចូលទៅកាន់ប្រវត្តិសាស្ត្រមិនស្ម្លែងទទួលទៅបរិយាយនៅក្រៅសាច់រឿងនោះច្រើនតិចទៅការអានហើយនឹងអធិប្បាយនឹងបានតិចដែរអញ្ចឹងរៀនត្រៃនេះយើងបន្តនឹងហើយញាតិញោមថ្ងៃនេះបងអូនថាបងអូននឹងបងនឹងបងទេបញ្ញាទីបញ្ញានឹង គាត់សាមេសាទេគាត់ផ្ញើរលខាដែរสําหรับឧបត្ថម្ភវសុគាត់បានចូលរួមពីដុល្លារតាម ABA ណារំលឹកប៉ណ្ណឹងចេះឥឡូវខ្ញុំកណ្ណាអាធម៌ភាពចូលទៅកាន់នៅក្នុងរាជរងរមបាននៅក្នុងរាជសភាដែលកំពុងតនោមគ្នាប្រជុំណាប្រជុំពិភាក្សារឿងតែងតាំងព្រះ អឺយុវរាជឬអุปរាជហ្នឹងគឺលើព្រះរាមជាអ្នកស្នងរាជហ៎ដោយចឹងតើការលើកឡើងរបស់ព្រះបាទតាកសរតដែលជាព្រះមហាក្សត្រនៃទីក្រុងអយុធ្យានគរកសលហ្នឹងតើបានអ្នកដែលចូលរួមទាំងអស់នៅពេលនោះគឺសាតូនំគ្នា ទាស់ដាយស្វាកម្មគមត្រូវនៅមតិដែលព្រះអង្គលើកឡើងនេះអញ្ចឹងយើងបន្តពីកន្លែងនឹងទៅគឺចាប់ពីចំណុចព្រះរាជវង្សានិវងនិងអស់លោកមន្ត្រីតូចធំខ្ញុំព្រះជាការទាំងអស់បានបញ្ចេញឲ្យឃើញនៅសញ្ញាថាគមត្រូវនៅសម្ណើរបស់ខ្ញុំម៉េនប៉ុន្តែខ្ញុំពុំតាន់ឃើញព្រះអង្គម្ចាស់អង្គណាមួយឬក៏មន្ត្រីណាម្នាក់ ឡើងបញ្ចេញយោបល់ឲ្យខ្លួនខ្ញុំនឹងឲ្យអង្គប្រជុំជ្រះត្រឡះក្នុងអារម្មណ៍នៅឡើយដូច្នេះមិនមែនជាការប្របីទេឲ្យបើវាមិនសមស្របទៅនឹងទំនៀមទម្លាប់នៃអង្គប្រជុំរបស់យើងផងហេតុនេះខ្ញុំប្រកាសរណាខ្ញុំសូមឲ្យព្រះមហារស្មី អអស់លោកព្រี่ยมព្រឹទ្ធរាជបណ្ឌិតបរហັດអអស់លោកនាយមឿនសពមុខមន្ត្រីបបញ្ចញបបញ្ចញមតិមុខមើលតាប្រហែលអ வை បានជាព្រះអង្គនឹងអអស់លោកយល់ស្របតាមគំនិតរបស់ខ្ញុំឬករណីខ្ញុំនេះនឹងគឺយើងដល់កន្លែងហ្នឹងមិនសិលមិនឥឡូវយើងបន្តបន្ទាប់ពីបានលឺព្រះរាជតម្រាស់ត្រាស់ថាដូច្នេះហើយ អស់លោកនៃមិនខ្លះក៏ឡើងសំដែងយុបលដោយពិពណ៌នារៀបរាប់ពីគុណសម្បត្តិនិងពីសម្បត្តិរបស់ព្រះរាមក្នុងការគ្រប់គ្រងព្រះនគរព្រះបរមបតត្រងមានព្រះតីរីជរាយជាអាណាចនិងទ្រង់ព្រះសម្ដាប់ក្នុងការបោលពាកសរសានៅដោយសច្ចរិតទាំងនេះ ព្រះបាទទេសុរតទ្រង់មានព្រះវជាថ្លែងអំណរព្រះគុណចំពោះអង្គប្រជុំទាំងមូលនិងភៀវកេតទយុះទាំងអស់ដោយទ្រង់សង្ឃឹមថាអ្វីអ្វីទាំងអស់នឹងប្រព្រឹត្តទៅបានដោយល្អជាបន្តទៅទៀតតាំងពីពេលនេះជារៀងរហូត នៅចុងបញ្ចប់នៃរាជសភាទាំងមូលក៏ក្រឈូឡើងហើយស្រែកព្រមព្រមគ្នាតាមការនោមមុខរបស់ប្រធានម្នាក់ថាសូមក្រាបបង្គំទូលថ្វាយក្រមល្អងធូលីព្រះបាទនៃព្រះបរមនៀតបរមបពិតជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងសូមព្រះអង្គទ្រង់ព្រះមេត្តាតែងតាំងព្រះរាមជាព្រះយុវរាជ អយបានឆាប់ឆាប់ដើម្បីបន្តក្រងព្រះសរិយសរិយរិយសម្បត្តិពីព្រះអង្គក្រាបទូលសូមអរព្រះគុណព្រះបាទទេះសរតទ្រងមានព្រះរាជាអង្ការឆ្លើយតបទៅនឹងអង្គប្រជុំថាព្រះអង្គទ្រង់សពព្រះរិយចហារតីពាន់ពេកណាស់នឹងពាកពលសរសាចំពោះព្រះរាជាបុតដែលកំពុងត្រូវប្រកាសឲ្យឡើង ទីជាព្រះយុវរាជនេះព្រះអង្គទ្រង់សន្យាថានឹងធ្វើតាមសំណពូននេះឲ្យបានឆាបជាទីបំផុតបន្ទាប់មកព្រះអង្គក៏ទ្រង់បែរព្រះភាកទៅរុរសៃវៈសដ្ឋារុរសៃវេមទេវៈពួកព្រាមប្រហັດនិងពួកមន្ត្រីនៃក្រុមព្រឹក្សាព្រះរាជជាណាចក្ររួច ទ្រង់មានព្រះរាជយាចតម្រាស់ត្រាស់ទៅវរជុនទាំងនោះថាខែនេះជាខែចែកដ៏មានខត្តរឹកយើងកំពុងនៅក្នុងរដៅដែលរុក្ខជាតិផေါងទាំងឡាយកំពុងលាស់ស្លឹកបែចជាមេឃត្រសុំត្រសាយសាខាចាញ់ប្រការនិងផ្លែជាហូហាបន្តបន្តគ្នា យើងគួតឆ្លៀតយកឱកាសដ៏ល្អនេះដើម្បីអនុវត្តផែនការរបស់យើងសូមអស់លោកទាំងអស់រៀបចំអ வை អ வை ដែលចាំបាច់នោះឲ្យបានគ្រប់ប្រដាប់សម្រាប់ទុចចាត់ចែងទុចក្នុងវិធីតែងតាំងព្រះរាមអង្គប្រជុំសំដែងសេចក្តីរីករាយជាទីបំផុតមួយอันលើទៀតបន្ទាប់ពីបា បន្ទាប់ពីបានទទួលព្រះរាជជាបញ្ជានេះព្រះបាទទេសុរតទ្រង់ព្រះរាជបញ្ជាអ oi លោកសុមមន្ត្រាជាសំដេចជវីរវៀងទៅនាំយកព្រះបរមទៅនាំយកព្រះរាជាមកកាន់ព្រះរាជរងរមបន្តិចក្រោយមកព្រះរាជាក៏ទ្រង់ស្ដេចៀងមកដល់ ទ្រង់ប្រថាប់នៅចំពោះព្រះភាកព្រះបៃតាទាំងមិនទន់ទ្រង់បានជ្រាបអំពីហេតុការដែលเติបនិងកន្លងទៅផងទេលុះព្រះអង្គទ្រង់បានព្រះស ඳ ាប់និងទ្រង់ជ្រាបអំពីសេចក្តីសម្ raies ថាព្រះអង្គត្រូវបានព្រះរាជសភាឯកភាពគ្នាតែងតាំងជាព្រះយុវរាជព្រះរាមក៏ អនលំតូនព្រះសេរៈលើកព្រះហោះប្រណំសំដែងសេចក្តីគួសោមនឹងការសប់រិរេកហរតីព្រមទទួលយកបន្ទុនោះដែលតាមព្រះរាជជពវេនីត្រូវតែធ្លាក់មកលើព្រះអង្គព្រះអង្គក៏ទ្រងមានព្រះបន្ទូលទៅកាន់ព្រះវោបៃតានិងទៅកាន់អង្គប្រជុំទាំងមូលថាទូលព្រះបង្កំ ខ -ma> <im Sa... ្ញុំប yeah ្រកាសថាខ្ញុំមានករណីយកិច្ចនឹងទទួលអនុវត្តនៅព្រះរាជបញ្ជារបស់ព្រះវោបៃត៍ខ្ញុំប្រកាសថាខ្ញុំបើទោះជាព្រះអង្គទ្រង់មានព្រះរាជបញ្ជាយ៉ាងណាយ៉ាងណាក៏ដោយក៏ខ្ញុំប្រកាសថាខ្ញុំត្រូវតែប្រអនុវត្តតាមព្រះរាជដំរេះរបស់ព្រះអង្គទាំងអស់ ព្រះបាទសរតក៏ទ្រង់មានព្រះរាជជាអង្ការសរសើរព្រះបុត្រជាទីស្នេហារបស់ព្រះអង្គដោយទ្រង់អត់ទានជាព្រះសោសេចកនេះចាញ់មកថាខ្ញុំតិចនេះនេះដូចតាកតាកបុត្រជាក្រសាត់ដ៏មានបុន ក៏មានគុណសម្បត្តិដល់ប្រសាថ្លៃថ្លាមួយអង្គជាអ្នកគ្រប់គ្រងដល់ជាទីស្នេហារបស់អស់ហានាប្រជានរិះនិងអស់ទៀងពុរិសัยព្រี่ยมព្រិតបណ្ដិនកະអ្វីមន្ត្រីតូចធំទាំងអស់សូមឲ្យគុណធัวទាំងអស់នេះចេះតែបានប្រកបដោយសេចក្តីចម្រើនរងរឿងថែមទាំងឡើងទៀតថែមឡើងទៀត នៅគ្រប់ឱកាសទាំងអស់ដែលបົດបានកសាងអំពើល្អមានសិក្ដីសមសសិក្ដីសេចក្ដីរដ្ឋយុទ្ធធัวជាដើមឲ្យត្រូវតែមានព្រម වි ហេរធัวចំពោះអណាប្រជានុរិះនិងនាយមើលសពមੁមន្ត្រីទាំងអស់របស់យើងជាតិជាមហាក្សត្រជាអ្នកដើនាំព្រះនគរបົດ ត្រូវតែចងចាំជំនាញថាអំណាចជាធัวនឹងពាក្យរបស់បាទទេសរដ្ឋអើឲ្យព្រះរាមចាំថាអំណាចគឺអំណាចជាធัวអំណាចជាធัวណាពាក្យពេចន៍ដែលបដំទៅកັນប្រជាបតឲ្យចាំបុតត្រូវស្រឡាញ់ប្រជារិះដោយមិនរើសមុខគឺឲ្យដូចជាមេត្តានិងបុណ្យដែរ សូមអោយកុសលធัวទាំងអស់ដែលបុត្របានសាងនាំមកថ្វាយបុត្រវិញនៅកិត្តិយសនិងកិត្តិស័ពដែលមិនចេះ sap សូនឡើយទាំងនៅក្នុងអេធិលោកក៏ដូចនៅក្នុងបរលោកមានពីពិសេសពីរណាអេធិលោកអេធិនេះអញ្ចឹងនៅក្នុងលោកនេះហើយនិងបរលោកលោកដល់តៃ មកពេលផ្ដាក់មីក្រូមិនមិនមិនលោយគេមិនលោយមិនស្រួលនេះអញ្ចឹងគឺប៉ុនកុសលនឹងដែលមិនសាបសូនទាំងនៅក្នុងលុនេះនឹងលុដតៃតទៀតបន្ទាប់មកព្រះរាមក៏ទ្រង់ថ្វាយបង្គំព្រះបៃតាលោកតារសัยនិងមន្ត្រីរាជការទាំងអស់ដើម្បីលាទៅកាន់ព្រះដំណាក់របស់ព្រះអង្គវិញ គ្រាន់តែប្រារៀមយាងទៅដល់ព្រះដំណាក់របស់ព្រះអង្គវិញ ph ្លៀមមិនទាន់បានប្រហែលវិនាទីផងស្រាប់តែទ្រង់ឃើញលោកសុមិនត្រាតាមមករកព្រះអង្គដោយជាប្រញាប់ណាស់លោកសុមិនត្រាទูลទៅព្រះអង្គថាព្រះបៃតាទ្រង់មានព្រះបំណងឲ្យព្រះអង្គទៅគល់ដោយព្រះអង្គទ្រង់ឃើញពីភិបរហះរហួនអឺពេចដូច្នោះ ព្រះអង្គទ្រង់ចង់ជ្រាបពីមូលហេតុជាពួនពេកព្រះអង្គក៏ទ្រង់ត្រាស់សួររោគពីមូលហេតុប៉ុន្តែលោកសុមន្ត្រាមិនអាចទូលថ្វាយព្រះអង្គបានឡើយលោកគ្រាន់តែបានតតួលព្រះរាជបញ្ជាពីព្រះមហាក្សត្រមោថាអោយមោតាមរុព្រះអង្គនឹងសុំអោយព្រះអង្គយ៉ាងទៅគាល់ព្រះមហាក្សត្រវិញព្រ្លាមតែបំណង ព្រះរាមទ្រង់ព្រះដំរេះថាប្រហែលជាព្រះបេតារបស់ខ្ញុំព្រះអង្គទ្រង់បានទទួលមតិអវ័យស្ដៃពីវិធីអបិសេកនេះរួចព្រះអង្គមានជូបនឹងការលម្បាក់អវ័យមួយហើយឬក៏យ៉ាងណាយ៉ាងណានោះខ្ញុំដូចហឺដូចជាពិបាកកាត់ស្មានណាស់ប៉ុន្តែទោះបីយ៉ាងណាយ៉ាងណាក៏ដោយ ក៏ខ្ញុំត្រូវតែមានសេចក្តីសង្ឃឹមថាអ្វីអ្វីទាំងអស់ដែលកំពុងកើតមានឡើងនៅនាពេលនេះគឺសត្វតើដើម្បីសេចក្តីល្អការជាការប្រសាសម្រាប់កាលជាអនាគតទេហើយខ្ញុំក៏មិនគួរអីទៅមានសេចក្តីបារម្ភតទៅតទៅនោះដែរព្រះរាម មិនមែនជាអ្នកស្រីក្លៀនហើយព្រះអង្គក៏មិនមែនបានចិញ្ចឹមនៅអារម្មណ៍ឬឆន្ទៈដាច់ខាតថាចង់បានឬត្រូវតែបានអំណាចនោះដែរប៉ុន្តែព្រះអង្គចាត់ទុគបន្ទុនេះថាជាករណីយកិច្ចមួយដ៏ចាំបាច់បំផុតសម្រាប់ព្រះអង្គ នឹងជាក uh, ារប្រតិបត្តិតាមព្រ <hisa> ះរាជបំណងនៃព្រះវោបៃដារបស់ព្រះអង្គម្យ៉ាងទៀតនេះក៏ជាកតបកិច្ចមួយដែលសំស្របទៅនឹងព្រះរាជវេនីតាំងពីបរមរានជារៀងដរាបមកផងប្រសិនបើព្រះបៃដាព្រះអង្គទ្រង់សពរាជហារតីឲ្យព្រះអង្គបោះបង់អំណាច ដែលជាបបសេតរបស់ព្រះអង្គនោះចូលវិញព្រះអង្គក៏នឹងយល់ស្របទៅតាមព្រះរាជដំណេះរបស់ព្រះវោបបៃតាទាំងអស់ដោយទឹកព្រះតីជ្រះស្រឡះដូចគ្នាសេចក្តីគោរពកតខ្លាចនឹងការស្តាប់បង្គាប់នៅដំ বোল មានមេតតាបៃតាគឺជាកិរិយាដ៏ថ្លៃថ្នូររោគអ្វីមុខប្រៀបផ្ទឹមគ្មានរបស់បុត្តធីតា គំនិតមួយនេះបានคล้ายទៅជាពាក្យស្លោករបស់ព្រះរាមជាប្រចាំជីវិតរបស់ព្រះអង្គទៅហើយអានផ្សំបជិះពាក្យကလေးនេះហើយជាពាក្យពិសេសផងអ្នកណាខមមិនអីខ្ញុំក៏ណាស់ស្ថាភិពសូមមិនទៅអានទេដោយចង់អានឧបានចរន្តិចដើម្បីឆាប់ចូលដល់គោលដៅពាក្យស្លោក ដែលនៅក្នុងក្រអាវបេះដូងរបស់ព្រះរាមក្នុងឆាកជីវិតរបស់ព្រះអង្គជាប្រចាំគឺសេចក្តីគោរពកតខ្លាចនិងការស្ដាប់បង្គាប់នៅដំ বোল មានមេត្តាបៃតាគឺជាកិរិយាដ៏ថ្លៃធ ноу រោគអវ័យមកព្រាបបន្ទឹមគ្មានរបស់បុទ្ធិតានេះគឺជាពាក្យបိတ်របស់ព្រះរាមទុក្នុងទុការទុក្នុងការបដិបត្តិក្នុងជីវិតរបស់ព្រះអង្គគុណមេត្តាបៃតា គ <cin> <and true> ឺព្រមជាមួយនឹងព្រះតម្រេះដូចនេះឯងហើយដែលព្រះរាមទ្រងយាងទៅគល់ព្រះបៃតារបស់ព្រះអង្គនៅក្នុងពេលនេះនេះគឺយើងចប់ជំពូកទី11ហើយព្រះយុវរាជណាព្រះយុវរាជហ្នឹងគេចូលជំពូកទី12ចាប់ពីជំពូកនេះតើញាតិញោមអាយនឹងឃើញថានឹងមានអវ័យចាប់ពីដើមផ្លែកដែលគួរឲ្យកត់សំគាល់ហើយ បាទតាមខ្ញុំកាលណារអាមភាពធ្លាប់អានធ្លាប់សិក្សាមករឿងរាមកេរដែលចំណុចដែលចាប់ដដើមពិសេសពិសេសដែលធ្វើឲ្យយើងគួរចាប់អារម្មណ៍ខ្លាំងណាចម្ពោះ12នេះទៅចាប់ដដើមចាញ់ពីកាញុះញងអញ្ចឹងកាលណាបើចាញ់ពីកាញុះញងសាច់រឿងរបស់យើងគឺវាកាន់តែល្អប្រសើរហើយនឹងក្រោយពីកាញុះញងមកការបច្ច័យដំណើររបស់បងព្រះនគរ ណាស់រហូតសាច់រឿងនៅត្រូវបន្តចាប់អារម្មណ៍ខ្លាំងទៅទៀតគឺក្រោយពីមេរីចាក់ចាប់នាងបិឈតធ្វើប្រាស់មកលើកចាប់នាងសេដាទៅហើយក៏ឈុតនោះក៏ចាប់បដិមកាន់តែល្អកាន់តែជក់ចិត្តនៅក្នុងសាច់រឿងបន្ថែមបន្តទៀតក្រោយពីចាញ់ពួកពៀនណូចាញ់ពួកអង្គគាត់ហើយនឹងហកល ማ នដែលบทរបស់ព្រះយុនោះណាស់អង្គគាត់ ជាបົດណាហ្នឹងហើយអង្គគាត់ជាបົດរបស់អឺអឺតូភីណាអ៉ប៉េលីណាបងរបស់ ಸ್ គ្រីបនឹងគឺចាប់ផ្ដើមពេលក្នុងឯងដែលចាញ់ទូអង្គវិរៈជួនជាច្រើនបន្តនៅក្នុងសាច់រឿងរបស់យើងដូច្នេះនៅពេលនេះយើងចាប់ផ្ដើមចូលចំណុចដែលដែលជាការរកសារបនៅក្នុងសាច់រឿងយើងគឺ ចំណងជើងនៅចម្ពុទី12នឹងដាក់ថាការញុះញង់ណាអញ្ចឹងយើងដល់ចំណុចដែលញុះញង់ហើយក៏ជាចំណុចពិសេសដែលញ៉ាត់ញោមទាំងអស់ទៅតាមដានស្ដាប់ត្រូវត្រូវគិតផងរឿងនេះទៅបីនៅក្នុងសមណៈណាក៏ដោយប្រពុតសាសនាក៏ដោយប្រមាញ់សាសនាក៏ដោយនៅក្នុងសង្គមយើងក៏ដោយតែងតែមានការឆ្លោះទាស់តេងគ្នាការ បាទវៃបតបការបែកបាក់គ្នាវាក៏ចាញ់មកពីការញុះញង់នឹងខ្លាំងណាស់ដូច្នេះហើយបានឪពុករបស់លោកយាយវាសាខាបានបដែបដំពាក្យបိတ်ទាំងអស់នេះថាជាភ្លើងអ្នកជាភ្លើងនេះគឺការនោមពាក្យណាការនោមសំដីចាញ់សំដីជោលនេះគឺស្មើនឹងការនោមភ្លើងជោលទៀ norm ភ្លើងចាញ់ពីផ្ទះនឹងឯងវាសបោវានិយមណាស់ហើយសម័យកាលយើងឥឡូវនេះទៀតផងបាច់ថាទេញោមអីណាស្អប់នៅណាមួយហើយលើកតោសក៏ចតបង្កាច់មូលកាច់គេសອບគ្រប់បែបយ៉ាងកាយកប់ຕະឡប់ជួនស្ទើរទៅគ្រប់រឿងនឹងដល់ពេលក៏ខ្លួនស្អប់គេនេះហើយជាការនាំភ្លើងហើយក៏ជាការញុះញង់ ចំពោះនេះយើងនិយាយពីការញុះញង់ចំពោះបន្ទាប់អំពីផលនៃការញុះញង់ទៅទៀតហើយណាអឺក្រោយពីញុះញង់ហើយតើវាទទួលបានផលនៃការញុះញង់យ៉ាងម៉េចហើយញាតិញោមនឹងបានជ្រាបឬទៅល្អទៅទៀតចំពោះការញុះញង់នេះញោមស្ដាប់ឲ្យទាន់ហើយចាប់តែនឹងធ្វើការសង្ខេបមកវិញមនុស្សល្អជាទេញោមមនុស្សល្អជាចរិតសណ្ដានឲ្យល្អទទួលការអប់រំយ៉ាងល្អប៉ុន្តែរងនៅសម្ពីតរងនៅអត្តពល នៃការញុះញង់ទៅជាមនុស្សអាក្រក់ទៅជាមនុស្សសាហាវឃោឃៅសាហាវយងខ្នងទៅជាមនុស្សដាច់ធួមមេត្តាបាត់បង់នូវព្រមវិធិធម៌បានដោយសារអំណាចនៃការញុះញង់អញ្ចឹងយើងចាប់ពីជំពូកទី12នេះយើងបន្តទៅគឺតាកតងទៅនឹងការញុះញង់អាម៉ាចាប់បដើមបន្តជំពូកទី12ការញុះញង់ព្រះនៅក្នុងព្រះ រាជជាហរតីរីជរីជាប៉ុនពេចព្រះបាទសរតក៏ស្ទុះណាសូមតោះសុំលេងតិចណាក៏ស្ទុះទៅព្រះអលង្គណៈនិងចំពឹតព្រះណាលីនៃព្រះរាជបុត្ររួចត្រាស់ណាអ oi ព្រះរាជបុត្រ ກວ້າງនៅលើព្រះរាជຈະບະລັງជាមួយព្រះອົງបន្ទອບໂມព្រះອົງຕ្រួງມຽນព្រះរាជຈະບន្ទูลទៅກັນព្រះរຽມທາມາສົມສົມລួលပြຽກပြຽກនៅទីនេះໝາຍមានပြຽກອະລັງກະນະຍັດຍົງຄົບລືໃຫ້ပြຽກນັ້ນខ្ញុំກໍການາສາມາດທຽບທົດປະຍോລມດອງပြຽກຈຸປັດນາຈຸປັດນີ້ມັນເດືອດຄູບເຕນາ បន្ទែនអ្នកដែលសាដាលេងអ្នកដែលចិត្តស្និទ្ធជាមួយខ្ញុំកណ្ណាអាថមភាពហ្នឹងចេះពាកហ្នឹងព្រោះសាស៊ូលេងស៊ូអ្នកគ្រូស៊ូអីចឹងតើណាចាស់ចាស់អ្នកខាតចេះមែនតាហើយនឹងណាលីណាលីហ្នឹងក៏មិនដែលទទួលជូបតែពាកហ្នឹងទី1គឺឥលង្គណៈអោបពាកហ្នឹងណាណាអោបអោបរឹតអោបដោយជាអុពុ ម្ដាយអបកូនចឹងកលែងនឹងម៉េចគឺព្រះរាមចូលមកកាន់ព្រះរាមជរងរំមកដល់ព្រះបៃតាសបាយប្រតីខ្លាំងគឺប្របត្តិទេសរតនឹងក៏ទ្រងអាលង្គណៈបាននៅតែអអបអបរឹតអបរឹតកូនណាណានឹងចំពឹតចដល់ស្អដល់ម៉ូជើងពូដល់សឯណាដល់តចំពឹតនឹងថើបណាព្រះជាជារាជស័ព្ទ ព្រះមហាក្សត្រទ្រង់ថើបពាក្យហ្នឹងបានលើព្រះអង្គទ្រង់ចម្ពឹតចម្ពឹតព្រះពេតដុល្លារទ្រង់ចម្ពឹតជណៈតាអីចឹងតើមានពាក្យពេចសម្រាប់ប្រើហើយនឹងណាលីហ្នឹងឆ្ងាស់ណាណូលោដល់ដណាណាលីហ្នឹងគឺឆ្ងាស់ឆ្ងាស់ហ្នឹងគឺពាក្យហ្នឹងអញ្ចឹងញាតិញោមនឹងអាចយល់បានប៉ុណ្ណឹងដោយអាឯងចង់ទៀងមកវិញដល់លើកអានមកពីបទនោះវិញ នៅក្នុងបរិយាចាររតិរីរីជាពនពេចព្រះបាទសរតក៏ទ្រង់ស្ទុះទៅព្រះព្រះអាលង្គណៈនឹងជំពិតព្រះណលិតនៃព្រះរាជបុត្ររួចទ្រង់ត្រាស់អ oi ព្រះរាជបុត្រគួងនៅលើព្រះរាជជាបាលាំងជាមួយព្រះអង្គបន្ទាប់មកព្រះអង្គទ្រង់មានព្រះរាជជាបន្ទូលទៅកាន់ព្រះរាមថាបុតសម្ឡាញ់ បៃដាកាន់តែចាស់ហើយណាបៃដាបានឆ្លងកាត់សេចក្តីសប្បាយរីករាយសម្រាប់ឆាកជីវិតក្នុងធម្មជាតិបៃដាជាមនុស្សសាមញ្ញធម្មតាផងនិងក្នុងឋានៈបៃដាជាព្រះមហាក្សត្រផងបៃដាបានបំពេញគ្រប់ករណីយកិច្ចរបស់បៃដាថ្វាយចំពោះបព្វបៃដារបស់យើងអស់ហើយ មានអ្វីផ្សេងទៀតសម្រាប់ឲ្យបៃដាត្រូវបំពេញនោះទេបៃដាគួតាត្រូវសំរាចាប់ពីពេលនេះតទៅបំណងតែមួយគាត់របស់បៃដាគឺលើកបត់ឲ្យឡើងគង់លើព្រះរាជ្យបល្ល័ងនៃបព្វកបៃដារបស់យើងពីយប់ម៉ាញ់នេះបៃដាបានទទួលសបិនដល់អាក្រក់អាក្រក់ហរាដែលទួ ពីជោច իտ ារិយស័យទៅអនាគតបានទូលបៃដាថាមហាទុពព្រួយមួយកឬឬក៏មរណភាពផងក៏អាចថាបាននឹងត្រូវកាតមានចំពោះបៃដាក្នុងពេលឆាប់ឆាប់នេះព្រោះតែមានកើតក្ដីពិភពលនៅក្នុងព្រះតីរបស់ បៃដាដូច្នេះហើយទើបបានជាបៃដាសម្រេចថាវិភលហ្នឹងមិនទិលសង្ស័យបានណេថាពាក្យហ្នឹងព្រោះតែមានព្រោះតែមានកើតសេចក្តីវិភលហ្នឹងកើតសេចក្តីមិនទិលសង្ស័យនៅក្នុងបើយើងយកពាក្យសំញ្ញមកនិយាយកើតសេចក្តីសង្ស័យមិនទិលនៅក្នុងព្រះតីនៅក្នុងចិត្តរបស់បៃដាដូច្នេះហើយទើបបានបៃដាសម្រេចថា អោយគេរៀបចំវិធីអបិសេកបុត្រអោយក្រុងព្រះរាជសម្បត្តិនៅថ្ងៃស្អែកនេះតាមតារាវីទូតារាវីទូអ្នកគូអ្នកគុណអ្នកគោអ្នកបីលេខអតៈហ្នឹងគេហៅតារាវីគូ Astrologies ភាសាអង់គ្លេសណា Astrologies នៅសម័យប្រវត្តិសាស្ត្រអាប្រើថាសម័យវឌ្ឍសសម័យកាលមុន អ្នកដើសមុតអ្នកដើយប់អ្នកនិយាយទៅសឹងថាចាស់ចាស់យើងជំនាន់មុនចេះមើលតាមមើលមេឃមើលបង្កាយហ่าមើលតារាសាសហ្នឹងអ្នកទៅធ្លាប់មើលរឿង3កុកអាចដឹងកលែងខុងម៉េងគេប្រាប់ចរើនប្រាប់ថាចេះមើលតារាសាសហ្នឹងគឺអាស្ត្រូឡូជីណាអាស្ត្រូឡូជីហ្នឹងពួកអ្នកដែលចេះមើលតារាសាសពួកតារាវិទូ ហើយគេចេះមើលដឹងថាថ្ងៃណាភ្លៀងខែណាភ្លៀងបកោអីទៀះហើយទឹតិចទឹច្រើនអីគេមើលដឹងទៅតាមហ្នឹងណាហ្នឹងគឺតេកតងទៅនឹងពាក្យថាអ ስት រូឡូជីអ ስት រូឡូជីណាដលតាទេមិនរវល់ថាបបទេយាយ ណ yeah, ាសូមអ oi គេរៀបចំវិធីអបិសេកបុត្រអ oi ក្រុងរៀបសម្បត្តិនៅថ្ងៃស្អែកនេះតាមការតាមតារាវិទូនេះតារាវិទូហ្នឹងគឺអ ስት រូឡូជីពួកតារាពួកដែលចេះមើមេឃមើបកាយមើលេខមើអតៈហ្នឹងណាតាមតារាវិទូគន់គូមើទៅគេថាស្អែកនេះជាថ្ងៃមានមង្គលមានសេរីសួស្តី មានចោកមានជ័យល្អប្រសើរណាស់បៃតាចេះតែមានអារម្មណ៍ជាប់ជានិចថាគួរណាស់តែយើងឆ្លាតរៀបចំវិធីនេះឲ្យហើយតែម្ដងតទៅបុត្រនិងនាងសេដាគួរតែរៀបចំខ្លួនសម្រាប់រាជងារពិសេសនៅថ្ងៃស្អែកនេះដោយតមក្រយ៉ាតមក្រយ៉ាតមអាហារក្រយ៉ានិងអាហារ ចាប់តាំងពីវេលាល្ងាចនេះទៅជោបត់នាំគនាបតំលើស្មៅទបភៀស្មៅ Tiếp តោដល់ពោជើងផោថាស្អានឹងស្មៅមិនទិលសង្ស័យស្មៅមិនល្អស្មៅអក្រក់បានន័យថាអត់អោយຮູ້កំរាលរូព្រមរូពូខ្ណៃអីទេដល់កាលណាបើរៀបចំវិធីអញ្ចឹងក៏៤គេត្រូវតមហាផងត្រូវបតំនឹង គ <Ce> ឺមិនបតុងក្នុងបតកាបតុងទេឲ្យតុំលើស្មៅលើវាលសូនទីធ្លានមុកទេណាណាចូលបុតនោមគ្នាបតុងលើស្មៅទបភីហើយអញ្ជើញមិត្តភ័ក្តិជាទីទុចចាត់ដែលជាអ្នកមានការប្រងប្រយ័តឲ្យគេជួយរับរងមើលការខុសត្រូវខាងផ្នែកសន្តិសុខសម្រាប់រូបបុត បៃតាហະដូចជាយល់ឃើញថាចំពេលដែលព្រះភេរតៈមាននៅគឺជាឱកាសកាន់តែល្អណាស់សម្រាប់រាជងារពិសេសនេះមកបជាបន្តិចព្រះភេរតៈគឺជាបុត្ររបស់ព្រះនាងកៃកិយិណាព្រះរាមគឺជាបុត្ររបស់ព្រះនាងកសលព្រះលាកហើយនឹងព្រះស័ត្រុខ្នោ គឺជាបុត្ររបស់សុមមត្រាអញ្ចឹងព្រះភេរតៈនេះទៅរៀនមុនវិជាការនៅនគរផ្សេងទៅទៅទៅនគរផ្សេងបាត់ហើយអញ្ចឹងព្រះភេរតៈហ្នឹងគឺជាបុត្រដែលបន្តពីព្រះរាមនឹងឯងណាហើយពាក្យកន្លែងនេះដូចជាឆ្លុយចែងមកបើតាមដំណើរសាច់រឿងយើងមើលទៅឃើញថាចំពេលដែលព្រះភេរតៈមាននៅ ពាក្យថាព្រះភេរតៈនេះនៅប្រទេសឥណ្ឌាត្រូវបានគេរំលឹកគេគោរពគេនេះច្រើនណាស់ណ៎ឥឡូវយើងទៅទៀតសិនបៃដានាយនេះមិនមែនបានសេចក្តីថាបៃដាមិនដឹងថាព្រះភេរតៈជាប្រលឹងនៃគុណធម៌ទាំងផ្នែកសតិអារម្មណ៍ក៏ដូចជាអាកបកិរិយាឲ្យព្រះភេរតៈជាអ្នកមានស្វាមីភាកជាទីបំផុតចំពោះបុត្រនោះទេ ប៉ុន្តែទិដ្ឋិជនរបស់មនុស្សយើងវាតែងតែផ្លាស់ប្ដូរជាដរាបហើយវាអាចទៅទួលយកនៅអត្តពលក្លះដែលគេមិនអាចបានស្មានទុកជាមិនបានគឺដោយត្រង់ព្រះដំរេះឃើញដូច្នេះហើយទើបព្រះទើបបានជាព្រះបាទសរត្រទ្រង់សម្ដែងព្រះរាជហឫទ័យថា ត្រូវតែឲ្យគេរៀបចំវិធីអបិសាកនៅថ្ងៃស្អែកនេះតែម្ដងព្រះមហាខ្សត្រត្រង់ទូលឫស័យវសិដ្ឋាពីការសម្ដែងព្រេតីរបស់ព្រះអង្គរੂចរលអហាយអារម្មណ៍មិនល្អខ្លះបានមកបន្ទែមលើសតិនីនីដើម្បីទ្រៅឲ្យវិរៈជួនទាំងអស់ឯកភាពគ្នាជាធ្លុងមួយថាត្រូវ តែកំណត់យកថ្ងៃស្អែកនេះតែម្ដងជាថ្ងៃសម្រាប់រៀបចំមហាវិធីរៀបជាវិស័យព្រះរាមលុចប់កិច្ចប្រជុំជាចុងក្រោយនេះហើយព្រះរាមក៏ថ្វាយបង្គំលាព្រះវោបបាយតារួចយាងទៅកាន់ដំណាក់របស់ព្រះនាងកសលជាព្រះមេដា ដើម្បីថ្វាយដំណឹងនេះឲ្យព្រះអង្គទ្រង់ជ្រាបនិងដើម្បីទទួលការប្រសិទ្ធពរពីព្រះវោមេតតាក៏ប៉ុន្តែព្រះមហាក្សត្រីយានីទ្រង់បានជ្រាបពីដំណឹងនេះជាមុនស្រេចទៅឲ្យព្រះសូមបជាពាក្យមហាក្សត្រីយានីបន្តិច មហាក្សត្រីយានីគឺជាមហេសីរបស់ព្រះរាជាហើយដែលជាអក្កៈណាដែលជាអក្កៈមហេសីហើយដែលមានឋានៈធំកំពោះលឺគេបងអស់នេះមហាក្សត្រីយានីណាអញ្ចឹងជាមហេសីបងទៅទៀត លែងនេះអញ្ចឹងគឺគឺផ្នែកយ៉ាងបជាពាក្យហ្នឹងណាហេស័យហ្នឹងគឺភិរិយាភិរិយាហ្នឹងប្រព័ន្ធអស់អញ្ចឹងទៅណាតទៀតណាព្រះនាងសុមេត្រាព្រះនាងសេដានិងព្រះលាក់ក៏កំពុងប្រថាប់នៅទីនោះជាមួយព្រះនាងក៏សอลដែរអញ្ចឹងបានឯកថានៅក្នុង សម្ដំនាក់របស់ព្រះនាងព្រះមេតារបស់ព្រះរាមគឺព្រះនាងកុសលមានទាំងព្រះនាងសុមេត្រាហើយនិងព្រះនាងសេដារួមទាំងព្រះប្រលាក់ដែលជាបុត្រនៅទីនោះផងព្រះនាងកុសលទ្រង់ព្រះភុះដោយព្រះភូសាពណ៌សអឺព្រះភុះនឹងគឺសលិយដណ្ដប់ណាសលិយដណ្ដប់ណា ដល់ពេលព្រះភូសាភូសានឹងគឺសម្ពាត់ណាសម្ពាត់អញ្ចឹងបើយើងយកជាភាសាសាមញ្ញគេនេះថាព្រះនាងកសលទ្រងសលិយសម្លិយបំពែកពណ៌សអញ្ចឹងភាសាជារជ្ជស័ព្ទគឺព្រះនាងកសលទ្រងព្រះភុះដោយព្រះភូសាពណ៌សសម្រាប់ចូលរួមវិធីបន់ព្រះនាង កំពុងសោតមុនបួងសួងចំពោះអស់ពួកទេវតាផងទាំងឡាយនឹងប្រសិតតពោថ្វាយព្រះរាជបົດព្រះរាមក៏លើព្រះហោះប្រណំក្រាបថ្វាយបង្គំជួបបន្ទាប់ជួបនៅនឹងព្រះបាទាព្រះមេដារួចទើបទูลឲ្យត្រង់ជ្រាតពីព្រះរាជដំរេះនឹងព្រះរាជដំរាស់របស់ព្រះបៃតាព្រះរាជដំរេះគឺកត់ ជាការត្រិះរិះពិចារណាដល់រេតម្រាស់គឺត្រាស់គឺត្រាស់នឹងនយាយសំដីចាញ់មកពីការគិតអញ្ចឹងកន្លែងនេះព្រះរាជាសពទាំងពីរជួបគ្នាមកព្រះរាជតម្រេះនិងព្រះរាជតម្រាស់បានន័យថាការគិតឃើញហើយនឹងនយាយចាញ់មកព្រះអញ្ចឹងហ្នឹងណាអឺរួចតើបទូលឲ្យត្រង់ជ្រាបពីព្រះរាជតម្រេះនិងព្រះរាជតម្រាស់របស់ព្រះបៃតាព្រះនាងក៏សល់ត្រង់មានព្រះសវណ្ណ័យថា អ uh, hmm? so, ឺកាណាបើបើស្រីបើជាព្រះមហាក្សត្រតាយានីព្រះអគ្គមហេសីប្រើពាក្យថាសវណ្ណ័យគឺសំដីនយាយដល់ពេលព្រះមហាក្សត្រព្រះរាជអង្ការតម្រាស់ក៏បានព្រះរាជអង្ការក៏បានចាប្រុសហើយនឹងស្រីមួយសវណ្ណ័យមួយអង្ការអឺព្រះរាជអង្ការត្រូវមានព្រះសវណ្ណ័យថារឿងទាំងអស់នេះមេត្តាបានដឹងហើយ មេតតាសូមបួងសួងឲ្យបុត្រមានប្រជួនមាយុយឺនយូរឲ្យបានទៅជាព្រះមហាក្សត្រមួយព្រះអង្គដ៏ល្អប្រប័យមានប onn បារមីមានចិត្តជំនះអាចឈ្នះអស់មេសត្រូវគ្រប់ពេលវេលានិងមានតេជានុភាពអាចរក្សាការពារព្រះរាជបល្ល័ងព្រះនគរនិងអស់អនាប្រជានរៈ អ oi បានស្គាល់បានច្រោក្រមកលប់ដល់ត្រាជៈរបស់បොតសូមអ oi បොតបយបោដោយនៅសេចក្តីសោកសេចក្តីចម្រើនគ្រប់ប្រការបොតបានបំពេញព្រះរាជជាបំណងរបស់ព្រះបៃតានេះគឺជាការប្រណិបត្តិនៅប្រប័យនេះ ໃນព្រះរាជវង្សសាណវងនឹងជាទនีមទម្លាប់សម្រាប់ព្រះនគររបស់យើងផងដែរກາຍវិការដ៏ល្អប្របៃនេះនឹងធ្វើឲ្យព្រះបៃតារបស់បុត្រត្រង់កើតសេចក្តីរីជរាយក្នុងព្រះរាជハរត័យអិត៣អិតបានឹងអបមាចំណែកអេណាចំណែកអែមេតតាវិញក៏មេតតាមានវាសនា នឹងរំលែកនៅសេចក្តីរីករាយនេះជាមួយព្រះវោរេជបៃតារបស់បុត្រផងដែរបន្ទាប់មកព្រះរាមទรงថ្វាយបង្គំលាព្រះមាតាទាំងពីរព្រះអង្គយ៉ាងទៅកាន់ព្រះតំណាក់របស់ព្រះអង្គវិញតើតាមព្រះរាជគិច្ចដឹកនោមនិងព្រះរាជជាតម្រេះរបស់ព្រះមហាក្សត្រឬ ឫសៃវៈសទ្ធាក៏និមន្តទៅកាន់ព្រះដំណាក់របស់ព្រះរាមដាព្រះជបតទ្រងយាងមកទទួលព្រះមហាឫសៃនៅคลองទ្វាឫសៃវៈសទ្ធាក៏ចាប់សេបចាប់សែកមុនវិជាការថ្វាយព្រះរាមសម្រាប់ការតំព្រះក្រយ៉ាមុនវេលាប្របមហាវិធីរាជាពិសេកនោះ ក្នុងខណៈដែលរស័យវសដ្ឋាត្រឡប់ទៅកាន់ដំណាក់របស់ព្រះមហាកសតវិញព្រះអង្គទ្រង់ឃើញមនុស្សមនីជាក្រមជាក្រមឈ ومي ទេដាស់តាមដោយដងវិថៃចូលទៅកាន់ព្រះបរមរាជវាំងពួកគេកំពុងពិភាក្សាគ្នាយ៉ាងរីករាយលាយជាមួយសេចក្តីសង្ឃឹមយ៉ាងល្អល្អអំពីមហាវិធីក្នុងថ្ងៃស្អែក ទិះសម្បែងទាំងឡាយត្រូវគេចាត់ត៉តែងលម្អដោយបកាភីជ្ររុសពណ៌គ្នាទាំងនៅតាមคลองទ្វាក៏ដូចជានៅតាមទីសាធារណៈនានាប្រ ोम ទាំងនៅតាមក្របដងទួងជាតិផងដែរព្រះមហាឫស័យវសទ្ធាត្រងនិមន្តយត្ត្រាកាត់វងមនុស្សមន ೀಯ ទាំងនោះជួបត ocal กันព្រះបរិជវាង យ៉ាងលំបាក់ព្រះបាទសរតទ្រង់មានព្រះអំណរណាស់កាលបើព្រះអង្គទ្រង់បានជ្រាបតាមរិស័យវសទ្ធាមោថាព្រះរាជបុត្របានចាប់ដើមអនុវត្តការតមក្រយ៉ាយ៉ាងត្រឹមត្រូវនៅពេលជាមួយគ្នានោះដែរអ្វីអ្វីទាំងអស់ត្រូវបានរៀបចំរួចជាស្រេចសម្រាប់បំរាមហាវិធីដែលមាន ໃນជាប្រវត្តិសាស្ត្រនោះព្រះរាជទេនីអយុធ្យាទាំងមូលសឹងប្រកបដោយចលនារសរវើកពីរព្រោះប្រជារាស្ត្រគ្រប់គ្នាសត្វតែរីករាយនឹងរឿងចាំរួមចំណែកក្នុងមហាវិធីបន់នៅតាមគ្រប់ទីសម្បែងក៏ដូចជានៅតាមដងវិថីនានារាស្ត្រប្រជាគ្រប់គ្នាមិនថាប្រុសឬស្រី ចាស់ឬក្មេងទេគេសត្វតែសំដែងនៅមโนសេចកេតនារីករាយរៀងរៀងខ្លួនពីព្រោះគេចតុវិធីរាជាវិស័យថាយជាឱកាសមួយដ៏មហាឧឡារិកអធឹកអធំក្រៃពេកហើយក៏ជាថ្ងៃមហានខត្តរឹកនៅក្នុងមួយជីវិតរបស់ពួកគេ ហេតុនេះហើយបានជាពួកគេតន្តឹងរងចាំមើលដោយក្តីអន្ទះសានិងក្តីសមណោះរីករាយជាទីបំផុតចំណែកឯនៅក្នុងព្រះរាជដំណាក់របស់ព្រះអង្គវិញព្រះរាមនិងព្រះនាងសេដាទ្រង់បានតាំងអតិតឋានយ៉ាងយូរដើម្បីអតិចំពោះព្រះនរាយព្រះអង្គទ្រង់ថាព្រះអាគីឲ្យនៅឆេះជាប់ជានិច្ច ដោយទ្រងចក្រប្រេងដងចាញ់ពីបាយ័នមកលឺអន្តາດនៃព្រះអគីពិសេសបាយ័នដែលនៅសល់ព្រះអង្គទ្រងសោយបន្តិចម្ដងបន្តិចម្ដងដោយគោរពបន្ទាប់មកព្រះអង្គក៏បន្ទុំលឺសមោទពភាដែលគេបានក្រាលថ្វាយជាស្រេចនៅលើក្រឡាព្រះបន្ទុំស្អែកឡើង តាំងពីវេលាប្រឹកប្រោហៀមព្រះរាមទ្រង់តើនចាកពីតេនសាយនៈក្រឡាព្រះបន្ទុំដោយព្រះអង្គទ្រង់ព្រះសណ្ដាប់សូសាប់ดนตรีដាស់ប្រគំរងរងំព្រះអង្គទ្រង់រៀបចំសដាច់ៀងឡើងទៅកាន់ព្រះបញ្លាជ័យដើម្បីរងចាំទូតទួលវេលាល្អព្រះបញ្លាជ័យ គឺជារោងសម្រាប់ព្រះរាជាទ្រង់ប្រทับសម្រាប់នៅក្នុងវេលាកំពុងធ្វើសង្គ្រាមវេលាទៅបើពៀតប្រៃអីហ្នឹងហាព្រះវេលាចៃបោះចម្រំហ្នឹងដោយចម្រំចឹងណាមានពាក្យអីតែនសាយណាតែនសាយណាញាតញោមជ្រីបឲ្យក្រេណាសម្រាប់ស្តេចបតុមឬសង្ឃតទៀត ប៉ុន្តែការបើកអង្គប្រជុំស្រាប់តែប្រែទៅជាព្រឹត្តិការណ៍មួយបទុយស្រឡះពីការគ្រងຕົកឥឡូវមានអវ័យប្រែប្រួលហើយព្រោះវាធ្វើឲ្យមានការខកចិត្តយ៉ាងខ្លាំងតទៅវិញជាទំលប់តាំងពីតែពីដើមរៀងរហូតមកនៅក្នុងព្រះបរមរាជវាំងព្រះនាងកៃកិយិមានអ្នកបំរើម្នាក់ជាអ្នកសម័ក បព្វពួកនឹងជាទីទំនុតុចាត់លើរលកាសម្ងាត់នេះនែចាញ់ទួអងញុយញងហើយគឺព្រះនាងមន្តថាហ្នឹងព្រះនាងកៃកយីគឺជាមេដារបស់ភេរតៈមករំលឹកបន្តិចទៅណាអញ្ចឹងកាលនេះតែងដល់អ្នកបម្រើអ្នកបម្រើម្នាក់ជាអ្នកសមពព្វពួកនឹងជាទីទំនុតុចាត់លើរលកាសម្ងាត់នេះនែ អ្នកបម្រើនោះមានឈ្មោះថានាងមន្តថាមានខ្នងโกមដោយសារតែនាងមន្តថានោះត្រូវជាប់ជាសាច់ញាតិជាមួយព្រះនាងកៃកិយិ៍ផងគឺត្រូវជាបងជាដូនមួយនាងនោះបានคล้ายទៅជាស្រ្តីสนិតស្នាលម្នាក់របស់ព្រះនាងដែលមាននិយាយលិចលេងលិចលើស្មើក្រម ជាមួយព្រះនាងកៃកិយិដោយព្រះនាងមិនមានប្រការប្រកាន់អ្វីសម្ប័យតែបន្តិចបន្តួចក៏មិនដាលមានឡើយនៅក្នុងថ្ងៃដែលព្រះបាទសរត្រទ្រង់កោះប្រជុំព្រះរាជសភាដើម្បីសម្ដែងរៀបអបិសាកតែងតាំងព្រះរាជាមឲ្យឡើងជាព្រះយុវរាជនោះនាងមន្តថាជួនជាឡើងទៅលើកំពែង នៃបន្ទប់ស្រ័យស្នំឆោនៅទីនោះសម្លឹងមើលទីក្រងពីលើមកនាងឃើញវិថៃនានាត្រូវគេស្រោចទឹកនិងតបតែងលម្អគួឲ្យពិតពិលរមលមើលជាប៉ុនពេកនាងឃើញទួងជាតិបក់រវិចរវិចនៅតាមផ្ទះនានារះប្រជាមីដេដាស់ កាន់ខ្លួនដោយសំលៀកបំពែកថ្មីថ្មីរំលែកដោយគ្រឿងមាសពេជ្រភ្លឺចិនចាចលាលាបមុកនិងខ្លួនប្រានដោយមសៅច័ន្ទគ្រឹស្ណាអ្នកខ្លះចងបកាជួបនឹងភ្នួងសក់ដើរទៅដើរមកជាក្រុមជាក្រុមប្រជុំដណ្ដើមជាជែកពិភាក្សាគ្នាយ៉ាងរីករាយនៅក្នុងព្រះបរមរាជវាំង ក្រុមតន្ត្រីព្រះរាជាទ្របកំពុងប្រកុំបទភ្លេងប្របៃនេះយ៉ាងពិរោះពិរោះនាងមន្តាមិនទាន់បានដឹងទេថាតើអ្វីបានជាគេរៀបចំវិធីនេះឡើងព្រោះនាងក៏មិនទាន់បានជ្រាបនៅឡើយដែរអំពីការសម្ដែងព្រះតីថ្មីថ្មីរបស់ព្រះមហាក្សត្រនាងក្រន់តែនឹងសមាន សមານទៅថាគេកំពុងរៀបចំវិធីអ្វីមួយឲ្យមិនថាក៏ងាកទៅសួរនាងក្រមុំម្នាក់ជាអ្នកបម្រើនៅក្នុងព្រះរាជវាំងដែលជួនជាកំពុងស្ថិតនៅទីនោះដែរថាម៉េចបានជាថ្ងៃហ្នឹងនាងសលៀកបំពាក់សម្ពាត់អោវសូដទាំងព្រឹកអ៊ីចឹង ហ <laughs> ើយ <laughs> ចោះគេរៀបចំធ្វើអវ័យនឹងនៅក្នុងរាជធានីយើងនេះព្រះនាងក៏សอลទំនងជារៀបចំចែករង្វាន់ឲ្យពួកព្រាមទេដឹងព្រះនាងនឹងជាស្រ័យប៉ិនសន្សែសន្សំណាស់ឲ្យមិនងាយចែកចាយអវ័យឲ្យណានាតទៅតទៅនោះទេណា បាទតាមមើលតើទំនោងដូចជាគេកំពុងរៀបចំវិធីបនទៀនអែងដូចជាលឺគេប្រកុំភ្លេងផងឬលឺសូរអយរងំតែម្ដងហើយដូចជាមានការអឺកំសាន្តលេងសប្បាយផ្ទះបិញព្រះរាជវិងផងអែងមានដឹងឬទេតើគេកំពុងគិតធ្វើអ្វីហ្នឹង នាងកុមារីជាអ្នកបម្រើនោះក៏លើដៃពត់ខ្លួនរេរោមព្រោះនាងរីករាយនឹងព្រឹត្តិការណ៍នោះខ្លាំងពេកហើយនាងនឹកសមានថាមនថាមុខរីករាយដោយនាងដែរនាងឆ្លើយទាំងរេរោមប្រាប់ទៅនាងមនថានោះថាអេនេះមីងមិនទាន់បានជ្រាបទេឬព្រះរាមច័ន្ទរបស់យើង ព្រះអង្គត្រូវបានឡើងទីជាព្រះយុវរាជនៅព្រឹកស្អាតនេះហើយណានាងមន្តាឡើងភ ्ञ ាក់ក្រញាងនឹងដំណឹងនេះដែលមិនខុសអ្វីពីសកំណាចមួយខោះមុខបុកតលុះបេះដូងរបស់នាងនោះទេភ្លើងកំហឹងមួយក៏ឆាប់ឆេះក្នុងអរានាងមន្តាភ្លាមនាងប្រញាប់ចុះពីលើកំពែងមក រួតរត់លឿនសលៅសម្ដៅទៅដំណាក់របស់ព្រះនាងកៃកយិព្រះនាងមិនទន់តានទីក្រឡាបន្ទុំនៅឡ័យផងនាងមន្តាទៅដល់ហើយក៏តាំងស្រែកដាស់ព្រះនាងដោយសំលេងខ្លាំងខ្លាំងថាស្រែកជំទ iel ហ្មងណាណែក្រឡងស្រ័យផ្លើ សំណាងអាក្រក់វាមកធ្វើឲ្យឯងលិចលងបងខាតហើយណាគេនាំគ្នាកបត់ឯងហើយឯងដឹងឬទេយីរិយសៃឯងចោះអនមេនណែស្រីភ្លើនៅដល់នៅដែកដល់ណានឹងទៀតព្រះនាងកៃកិយិនឹងសមານថាប្រហែលជាមានគ្រោះអាសន្នអ្វីកើត lang ចំពោះនាងមន្តាហើយព្រះនាងក៏មានព្រះសវណ្ណ័យទៅកាន់មន្តាដោយប្រាពេះវាចាយ៉ាងទន់ផ្លន់ថាមន្តាឯងមានរឿងអីក៏ដូចជាមានការខកចិត្តខ្លាំងម្ល៉េះនាងមន្តាដែលជាស្រ័យពូកែនិយាយញុះញង់ឲ្យជួនកាលហ៊ានរហូតដល់មូលបង្កាច់ថែមទៀតផង តាមបាយឲ្យសម្រេចបំណងរបស់ខ្លួននោះក៏ចាប់បដិហាអំពីព្រឹត្តិការដែលនាងទើបនឹងបានទទួលនោះថាសិកダイអនតារាយវាកំពុងកាត់ឡើងចំពោះយើងទាំងពីរអ្នកហើយគឺឯងនិងអញនឹងណាឯងដឹងឬទេថាប្របាទទេសរន ព្រះសวามីរបស់ឯងនោះព្រះអង្គបានសម្ដែងព្រះតីលើកព្រះរាមជាយុវរាជហើយណាគឺថាកូនកេនឹងឡាងសោយរាជសម្បត្តិជាព្រះមហាក្សត្រនៅនគរយើងនេះតើវាមានរឿងអីដែលធ្វើឲ្យអញព្រួយជាងនេះទៅទៀតនោះកាលណាសេចក្តីឈឺចាប់ក្នុងចិត្តវាកើតមានឡើងដល់រូបឯងហើយ អ ôi អញនៅស្ងៀមមិនដាច់បានអញ្ចឹងហើយណាបានជាអញប្រឹងរត់មករកឯងភ្លៀមភ្លៀមនេះគិតមើលខ្លួនឯងកើតនៅក្នុងត្រកូលខ្សាត់រស់នៅក្នុងត្រកូលខ្សាត់រៀបអបិសេតជាមួយស្វាមីរបស់ឯងជាខ្សាត់ឯឡៅនេះអវ័យវ័យទាំងអស់ត្រូវរលាយសូនឆឹង ណាស់មកដូចជាមិនអានទៅទៀតទេយើងបន្តយើងជៀកដល់ម៉ោង03:00នាទីអានដល់អត់អត់បានចប់ការញុះញង់ទេទៅចូលដល់ការញុះញង់ណែទៅចូលដល់ការញុះញង់យើងចាប់តពួរទី73ថ្ងៃស្អែកយើងនឹងចូលមកកាន់តពួរទី74តែម្ដងបន្តពីសំដីនាងអា មន្តថាដែលចាប់ដើមពូលនៅពាកញុះញងឲ្យព្រះនាងកៃកិយិដែលជាម្ចាស់របស់ខ្លួននឹងជួយខឹងជួយឈឺចាប់ទៅក្នុងវិធីដែលកំពុងតារៀបចំតែងតាំងព្រះរាមទៅជាព្រះយុវរាជយុវរាជនឹងទៅជាអបអបារាជហើយនឹងយុវរាជនឹងគឺអ្នកដែលត្រូវឡើងទៅក្រុងរាជបន្តណាទទួលបយលពាកហ្នឹងហ៎ណា អញ្ចឹងនាងមនថាដឹងដំណឹងនេះមកគឺចាប់ផ្ដើមបែងចែកកាយញុះញង់ហើយរលសឹងថាអញ្ចេះទៅចោះនិយាយងាយស្ដាប់បន្តិចកន្លែងនេះគេគេគ្រប់គ្នាទាំងអស់គេគ្រប់គ្នាទាំងអស់ទៀងអ្នកនៅក្នុងនគរអ្នកនៅក្រៅនគរបានដឹងថាព្រះបាទធិសរតដែលជាព្រះមហាក្សត្រអ្នកពេលបច្ចុប្បន្ននៅក្នុងអយុធ្យានគរកសលនោះតែងតាំងបុត ជាបងដល់ឡើងជាអឡើងជាយុវរាជទៅជាព្រះយុវរាជដើម្បីឡើងស្នងរាជនោះគេសប្បាយគេត្រេកអោរីងរាយបែរជានាងមន្តាជាស្រីបំរើម្នាក់គោមខ្នងនោះទៅជាកដៅកាហាយទៅជាឆេះดុំណាកាលនេះបើសិនណាយើងធ្វើការប្រៀបធៀបលេងក្នុងសង្គមយើង យើងមានយើងកត់សង្កលមើលមានមនុស្សខ្លះក្រុមខ្លះនៅពេលដែលឃើញគេធ្វើនៅទង្វើល្អគេធ្វើនៅសេចក្តីល្អបើខ្លួនឯងបែរជាឈឺចាប់តនឹងទង្វើល្អដែលគេធ្វើណាបើថានិយាយឲ្យចំក្រុមតែម្ដង LDP តែវាមានមានតែពួក LDP ទេក្រៅពី LDP នឹងក៏មានដែរដែលជាមនុស្សទៅឈឺចាប់ទៅកដាវកាហាយនឹងទង្វើល្អរបស់ពួកគេ វាអត់អីចម្លែកទេដែលពួកចពួកជនទុច្ចរិតចេះតែកដៅកាហាយតំណឹងពួកបលិសចុះទៅបង្រ្កាបចរកម្មពួកបលិសពួកសន្តិសកតទៅបង្រ្កាបនៅភូមិអក្រក់នឹងវាចង់អីណាអញ្ចឹងពួកអ្នកដែលប្រព្រឹត្តនៅភូមិអក្រក់វាមិនដែលត្រេកអរនៅទង្វើល្អរបស់អ្នកដតីទេ nên តែមិនចាំបိတ်ធ្វើសេចក្តីបော်និយាយបុបាច់ឲ្យច្រើនទេកុំភ្លេចចូលរួមអបធម្ម កម្មវិធី ​show ញោមតិទៀនម៉ានឹងប្រកាសរួជំនួយតេតោងនឹងសភៅទាំងសភៅសំរិះសិះសាប៉ុន្តែឡើយដល់ម៉ោងហើយប៉ុណ្ណឹងចុះចុងក្រោយគណៈកម្មាធិការពោជ័យជីវិតសោមក្រៅថ្្វាយវងគមលានញោមរានពូលី